ស្ដីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈羅សេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នิติគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថារបៀបយល់ស្ដីទំនិញអំពីព្រះយេស៊ូព្រះកំពីយូហានចំពုပ်13ខ19 អ្នករាល់គ្នានឹងជឿថាខ្ញុំពិតជាព្រះជាម្ចាស់មែនព្រៃមនអ្នកស្ដាប់ជាទីមេត្រីលោកបណ្ឌិត Charles Ryle ជាមន្ត្រីមនៈដែលធ្វើការតាក់ទងនឹងស្តេចជំនាញនៅព្រះកម្ពីដែលមានប្រសាថាគេបានករណីឃើញថាតាមពិតទៅមានស្តេចជំនាញជាង300ដែលថ្លែងតាក់ទងទៅនឹងផ្នែកផ្សេងៗនៃការយាងមកជាលើកទី1របស់ព្រះក្រេសយើងអាចប្រកាសចិត្តបានថា គ minIndex ណាម៉ិញអាចបង្កើតចំនួននៃការទូទាយដ៏សុក្រិតនេះឡើងដោយចៃដនឡើយប៉ុន្តែព្រះជាម្ចាស់បានធ្វើវាតាមរយៈហោរារបស់ទ្រង់ឲ្យផុសតាងដែលត្រូវបានកត់ត្រាទុកនៅក្នុងព្រះកម្ពីដើម្បីឲ្យមនុស្សគ្រប់គ្នាឃើញនិងជាមានសេចក្តីជំនឿច្បាស់លាស់ច្រើនផ្សេងទៀតនៅក្នុងទាំងព្រះកម្ពីសញ្ញាចានឹងសញ្ញាថ្មីដែលត្រូវបានសម្រេចជារូបរាងយ៉ាងសុក្រិតដូចទៅតាមការទូទាយបើបូកចំនួនទាំងអស់នេះ ជាមួយចំនួនយើងទៅតែបានលើកឡើងនោះមានភៀបមិនគូឲ្យជឿអំពីការកាត់ឡើងនៃហេតុការទាំងនេះត្រូវបានកើនឡើងនៅក្នុងអត្រាដកខ្ពស់ដែលហួសពីការយល់ដឹងរបស់យើងទៅទៀតអ្នកប្រាជ្ញម្នាក់ទៀតបានមានប្រសាសន៍ថាមានសិស្សដីទំនាយចំនួន332តកទងនឹងព្រះយេស៊ូគ្រីស្ទហើយនៅក្នុងនោះមានសិស្សដីទំនាយចំនួន61ដែលជាសិស្សដីទំនាយធំធំដើម្បីជួយឲ្យលោកអ្នកយល់អំពីភៀបមិនគូឲ្យជឿដ៏ធំធេង ໃນស្ដីទំនាយទាំងនេះដែលអាចត្រូវបានសម្រាប់ជារោគរៀងសូមកិត្តិយសជាមួយខ្ញុំបន្តិចអំពីការនេះតោះយើងចាប់ផ្ដើមដោយកិត្តអំពីលទ្ធភាពនៃការកាត់ឡើងនៃស្ដីទំនាយតែចំនួន8%និស្សិតមុខវិជ្ជាគណិតវិទ្យានៅมหาวิทยาลัยមួយដែលសិក្សាអំពីលទ្ធភាពនេះបានធ្វើការសន្និដ្ឋានថាលទ្ធភាពដែលវាអាចកាត់ឡើងគឺ1នៅក្នុង10ស្វ័យគុណ17 ហើយនេះជារបៀបមួយទៀតដើម្បីយល់អំពីចំណុចនេះបើអ្នកកំពុងតែរស់នៅក្នុងទ្វីបអាស៊ីសំគត់អំពីកោះមួយឈ្មោះ Luzon ដែលជាកោះដ៏ធំបំផុតមួយនៅក្នុងចំណោមកោះចំនួន7000នៅក្នុងប្រទេសហ្វីលីពីនបើអ្នកកំពុងតែរស់នៅក្នុងสหรัฐอเมริกาសំគត់អំពីរដ្ឋដ៏ធំបំផុតនៅក្នុងสหรัฐอเมริกาគឺជារដ្ឋតិចសាប៉ុន្តែបើអ្នកក្រាលកោះឬរដ្ឋនេះជាមួយកាក់1ដុល្លារឬ1เปโซ ចម្រូវជាងកណាស់ម៉ែតហើយនៅក្នុងចំណោមកទាំងនោះមានកមួយដែលបានគេគូសសម្គាល់ដោយអក្សរ x ពណ៌ក្រហមដូចនេះ probability ទេនៃការជ្រមុជចូលទៅក្នុងកំណត់កនេះដើម្បីស្វែងរកកដែលមានគូសចំណាំដោយអក្សរ x ពណ៌ក្រហមនោះនឹងធ្វើដូចគ្នាទៅនឹងស្តីទំនាយទាំង8នៅក្នុងចំណោមស្តីទំនាយជាច្រើនទៀតឲ្យคล้ายទៅជាការពិតអញ្ចឹងដែរការប្រាយេសုគង់នៅលើផែនដីត្រង់បានជ្រាបដឹងយ៉ាងច្បាស់ថា ទ្រង់កំពុងតែសម្ដែងសេចក្តីទំនាយកាលពីបរាណទ្រង់បានមានបន្ទូលដរដដែលដរដដែលថាការនេះត្រូវតែបានសម្ដែងតាមសេចក្តីដែលបានថ្លែងទុកមកតាមរយៈអេសាយថាឲ្យព្រះយេស៊ូវបានកត់ត្រាសេចក្តីទាំងនេះទុកមនុស្សល្មមល្មមមិនសូវជាយល់អំពីភាពសាមញ្ញនៃសេចក្តីទំនាយនិងសារៈសំខាន់របស់វាឡើយពេលតាក់ទងទៅនឹងការកត់ត្រានៅវេលាដែលព្រះយេស៊ូវបានធ្វើភ្លាមភ្លាមមុនពេលត្រូវឆ្កាងព្រះយេស៊ូវបានមានបន្ទូលថាឥឡូវនេះ ខ្ញុំសូមប្រាប់អ្នករាល់គ្នាថាមុននឹងហេតុការណ៍នោះកើតឡើងអ្នករាល់គ្នានឹងជឿថាគឺខ្ញុំនេះហើយព្រះកម្ពីយូហានចំពុខ13ខ19បាទព្រៃម្នាក់ស្ដាប់ជីវទីស្រឡាញ់មនុស្សជាច្រើនបានសិក្សាអំពីស្ដីទំនីក៏ដូចជាការអស្ចាររបស់ព្រះយេស៊ូគ្រីស្ទហើយបានសន្និដ្ឋានថាព្រះយេស៊ូគ្រីស្ទមិនដូចជាមនុស្សទូទៅឡើយត្បិតទ្រង់មានលក្ខណៈវិសេសឯងនឹងខុសពីយើងហើយទ្រង់ជាព្រះនៅក្នុងសាច់ឈាមផងដែរ សិស្សដែលទំនាយជាមសិកบายមួយដែលព្រះបង្រៀនយ៉ាងច្បាស់ថាអ្វីដែលត្រួងបលមៀនបន្ទូលអំពីបុត្រាត្រួងសត្វជាកាពិតសូមលោកអ្នកចាប់ផ្ដើមសិក្សាដោយខ្លួនឯងដោយអានគម្ពីរបំពេញដំណឹងល្អយូហាននៅក្នុងព្រះគម្ពីរសញ្ញាថ្មីហើយកត់សម្គាល់អំពីចំនួននៃបົດគម្ពីរដែលចែងតាក់ទងនឹងព្រឹត្តិការណ៍ពិតៗនៅក្នុងប្រជជនរបស់ព្រះយេស៊ូដែលត្រូវបានសម្ដែងតាមសេចក្តីទំនាយវានឹងធ្វើឲ្យលោកអ្នកភ្ញាក់ផ្អើលមិនខាន ลูกเนี่ยនឹងរកឃើញថាវាគ្មានឱកាសនៃការមិនកើតឡើងនោះឡើយបើลูกអ្នកអាចសន្និដ្ឋានបានថាសេចក្តីទំនាយទាំងនេះកើតឡើងបាននោះដោយសារតែព្រះព្រះធ្វើការសូមអគុណសូមព្រះប្រទានពរลูกអ្នកអានបន្ថែមក្នុងព្រះគម្ពីរเปโตรខ្សែទី2ជំពូក3ពីខ11ដល់ខទី17 បានមងនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតハโรសិឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org